រាជធានីភ្នំពេញថ្ងៃទី29ខែសីហាឆ្នាំ2013សាលារាជធានីភ្នំពេញជម្រាបជូនលោកប្រធានគណៈបកសង្គ្រោះជាតិកម្មវត្ថុស្ដីពីការប្រពៃពិធីសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋរបស់គណៈបកសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី26ខែសីហាឆ្នាំ2013យោងលិខិតលេខ02513ផពចុះថ្ងៃទី22ខែសីហាឆ្នាំ2013របស់គណៈបកសង្គ្រោះជាតិកំណត់ហេតុប្រជុំថ្ងៃទី23ខែសីហាឆ្នាំ2013នៅសាលារាជធានីភ្នំពេញលិខិតលេខ1338សជណចុះថ្ងៃទី23ខែសីហាឆ្នាំ2013របស់ក្រសួងមហាផ្ទៃលិខិតលេខ615ឆតចសមចុះថ្ងៃទី24ខែសីហាឆ្នាំ2013របស់សាលារាជធានីភ្នំពេញតបតាមកម្មវត្ថុនិងយោងខាងលើខ្ញុំសូមជម្រាបលោកប្រធានជ្រាបថាដោយបានឆ្លងកាត់ការពិភាក្សារវាងសាលារាជធានីភ្នំពេញនិងតំណាងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី23ខែសីហាឆ្នាំ2013និងដោយបានទទួលគោលការណ៍ណែនាំពីក្រសួងមហាផ្ទៃនោះកិច្ចសហការការពារសន្តិសុខស្នាប់ធ្នាប់សមត្ថភាពសាធារណៈសម្រាប់ពិធីជួបជុំនៅទីលានប្រជាធិបតេយ្យនារសៀលថ្ងៃទី26ខែសីហាឆ្នាំ2013បានប្រព្រឹត្តទៅដោយរលូនធានាបានបរិយាកាសល្អប្រសើរប៉ុន្តែប្រការដែលគួរឲ្យសោកស្ដាយគណៈបកសង្គ្រោះជាតិនៅតែពុំទាន់យកចិត្តទុកដាក់ឲ្យបានមឹងម៉ាត់នៅប្រការមួយចំនួនតែបានឯកភាពជាក់ស្ដែងប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តក៏ត្រូវបានអញ្ជើញឲ្យចូលរួមហើយចំនួនអ្នកចូលរួមក៏បានកើនលើសពីការកំណត់រហូតដល់ជិត20000នាក់ដោយបទសម្ភាសន៍ដែលបានចាក់ផ្សាយតាមប្រព័ន្ធព័ត៌មានមួយចំនួនប្រការនេះបានសបញ្ជាក់ឲ្យឃើញថាគណៈបកសង្គ្រោះជាតិមានលទ្ធភាពគ្រប់គ្រាន់ក្នុងការបង្កើតព្រឹត្តិការណ៍ជួបជុំសមាជិកគាំទ្របានតែពិតជាគ្មានលទ្ធភាពគ្រប់គ្រងនិងកម្រិតចំនួនអ្នកចូលរួមបានឡើយជាហេតុបង្កឡើងនូវក្តីបារម្ភដល់ប្រជាពលរដ្ឋអំពីស្ថានភាពអាក្រក់ជាយថាហេតុណាមួយដែលអាចនឹងកើតមានឡើងក្នុងពេលជួបជុំលើកក្រោយក្រោយទៀតនិងឈានទៅប៉ះពាល់ដល់សន្តិសុខស្នាប់ធ្នាប់សាធារណៈនិងសវត្ថិភាពសង្គមយ៉ាងធ្ងន់ធ្ងរអាស្រ័យហេតុនេះស្នើលោកប្រធានគណៈបកសង្គ្រោះជាតិយកចិត្តទុកដាក់ពិនិត្យឡើងវិញនៅរាល់ចំណាត់ការទាំងឡាយរបស់ខ្លួននៅបានច្បាស់លាស់និងមានការយកចិត្តទុកដាក់ខ្ពស់ដើម្បីឲ្យការជួបជុំសម្ដែងមតិនានានៅពេលក្រោយទៀតអនុវត្តស្របទៅតាមច្បាប់ស្ដីពីបាតកម្មដោយសន្តិវិធីនិងគោលការណ៍រក្សាស្ថាបភាពសាធារណៈដែលមានចែងនៅក្នុងច្បាប់ជាធរមានសាលារាជធានីភ្នំពេញសង្ឃឹមជឿជាក់លើលោកប្រធានគណៈបកសង្គ្រោះជាតិពិតជាមានស្មារតីរួមសហការនិងសុឆន្ទៈពិតប្រាកដក្នុងការរក្សាស្ថិរភាពសង្គមនិងភាពសុខសាន្តដែលជាបំណងប្រាថ្នាយ៉ាងពិតប្រាកដរបស់ប្រជាជនយើងសូមលោកប្រធានទទួលនឹងការរាប់អានដ៏ស្មោះស្ម័គ្រអំពីខ្ញុំហត្ថលេខានិងត្រាអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញប៉ាសុជាតិវង្ស